ពោខៀវកាលស្គៀលព្រះនេត្រាឲ្យអិនព្រាមណាកាជាស្ដេចនាមស្រីភិរិយចង់សំរេចឲ្យបានសារពេចសាំងស្ដាចាពោលឿងកាលអាសាច់ធ្វើមាសបិទលុនអង្គព្រះពុទ្ធបដិមាព្រះអញ្ជាទៀងឆ្នៃរចនាថ្វាយពរសាធុការពេញផែនដីក្រហមជាពណ៌ឈាមបេះដូងឆ្កៀលពីដើមទ្រូងដោយគ្មាក្មេងបិទពើពួរខំព្រះចានីគង់រួជីវេជាស្បើយទៅពោតឲ្យទៀនដំរីសមង្គលបវរមាសអិនចៅត្រូវរៀបបណ្ដាញមិនឲ្យនៅព្រមទាំងកូនចៅភរិយាណាហងស្បាតលោហិតសាច់មង្សាំងអាសាច់ខ្លួនតាំងដូចមេដាកាលយ៉ាងវាចាប់បរិភោគដាជីវិតនេតារួវឹងក្មៃផ្លេកគុណរេកាជាទន្សាយឲ្យទៀនពុំស្ដាយជីវិតអីលុនចូលភ្នួភ្លើងពុំថាវៃឲ្យជាចំណៃអនព្រាមណាកាលដែលបានត្រាជាព្រះពុទ្ធជាមកុដត្រៃភពក្នុងលោកាពណ៌ទាំង៦នេះសោតណាคล้ายมองកើតជាឈពណ៌រង្សីពេលនេះក្នុងលោកគេសន្មតយកពណ៌នេះកត់ជាតាច់ក្តីហើយទុងសាសនាព្រះចិនស្រីពៀពេញផែនដីផ្ទៃពោសធាយើងខ្ញុំរាល់គ្នាសូមគោរពពន់ទាចមភមទុងសាសនាសូមមានមង្គលឆ្នះមីរិះតន្ត្រើនានាក្នុងភពបីសូមឲ្យយើងខ្ញុំប្រញាប់ដល់ដើរកាត់តាមផ្លូវទៅបរិយជាស្ថានបរមសុខសួស្តីដោយព្រះបារមីនេះពៀននង